ន <N> ៅពេញមួយឆ្នាំ2022ពលរដ្ឋបានរស់នៅរ ীতি ធនីប្រពៃណី គឺជាអ្នកខ្ចីប្រាក់ពីធនធានាគានិងគឺស្ថានមីក្រូរញ្ញវត្ថុនានាក្នុងចំនួនចរន្តជាងគេក្នុងចំណងពលរដ្ឋទាំង4ក بية 8លាននាក់ក្នុងខេត្តផ្សេងទៀតនៅទូទាំងប្រទេសគណៈដែលពលរដ្ឋនៅខេត្តកណ្ដាលនិងសៀមរាបឈរនៅลំដាប់ទី2និងទី3នេះបើយោងទៅតាមរបាយការណ៍អំពីស្ថានភាពអនុទីនប្រចាំឆ្នាំ2022ដោយក្រុមហ៊ុន Credit Bureau Cambodia ដែលហៅកាត់ថា CBC របាយការណ៍ដែលចេញផ្សាយកាលពីថ្ងៃទី21ខែមិនិនាបានបង្ហាញថាគិតមកត្រឹមខេត្ត ក្នុងឆ្នាំ2022មានពលរដ្ឋ4ក្បៀស8លាននាក់នៅទូទាំង25ខេត្តក្រុងបានខ្ចីប្រាក់ពីធនធានគានិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុសរុបចំនួន185ស្ថាប័នដែលជាដៃគូរបស់ CBC ក្នុងនោះទំហំឥណទានសរុបមានជាង195លានលៀនរៀលក្នុងចំណោមទំហំឥណទានខាងលើរាជធានីភ្នំពេញឆោកំពូលតារាងមានប្រមាណឥណទានច្រើនជាងគេបំផុតក្នុងទំហំជាង81លានរៀលឬក៏ស្មើនឹងប្រមាណ20,000លៀនដុល្លារអាមេរិក ដំណឹងឲ្យ42%នៃទំហំឥណទានសរុបទំហំឥណទានទាំង20,000លានដុល្លារនេះត្រូវបានផ្ដោតឲ្យអ្នកខ្ចីប្រាក់ក្នុងរីតិធនីព្រំពេញសរុប7.6លាន20,000នាក់ដល់ខែកកណ្ដាលកាលពីឆ្នាំ2022មានអ្នកខ្ចីប្រាក់ជាង3.7លាននាក់ ធំហុំកម្ចីសរុប11លានលៀនរៀលតំណាងឲ្យ7.6%នៃទំហំឥណទានសរុបទូទាំងប្រទេសចំណាត់ថ្នាក់ទី3បានទៅលើខេត្តសិមរាបដែលពលរដ្ឋចិត3.2សែននាក់បានខ្ចីប្រាក់ពីធនាគារនៅក្នុងទំហំទឹកប្រាក់10លានលៀនរៀលតំណាងឲ្យ5.3%នៃសមតុលឥណទាននៅទូទាំងប្រទេសរបាយការណ៍របស់ CBC ដដែលបានលើកថាមានខេត្តចំនួន3ដែលមានប៉ារាម៉ង់ឥណទានធៀបនៅឡើយពល គឺនៅក្រោមទឹកប្រាក់1000លានរៀលមានជាអាតខេត្តមណ្ឌលគិរីបៃលិននិងខេត្តកែបសូមជម្រាបជូនថាបើគេបោកតាមរាជធានីភ្នំពេញខេត្តកណ្ដាលនិងសៀមរាបបញ្ចូលគ្នាទៅទាំងបីនេះគឺដំណាងឲ្យជាង50%ដែលស្មើនឹងជាងពាក់កណ្ដាលនៃទំហំអន្តរជាតិសរុបនៅទូតទាំងប្រទេសទៅហើយ